ពួកយើងខ្ញុំកំពុងតែត្រៀមខ្លួនក្នុងការផ្ដិតយករូបភាពនៅពីមុខជ័យបងចង់ឬក៏សួនពេលរីកដំណាក់ជាមួយនឹងក្រុមការងារជាពិសេសរូបភាពដែលខ្ញុំបានថតមិញហ្នឹងនៅការងារមកថតនៅព្រះអង្គតែមុននឹងថតនៅសួនពេលរីកដំណាក់យើងបានថតនៅពីមុខផ្ទាំងគំនូរដែលយើងធ្វើការគូសរំលឹកទុកជាអនុស្សាវរីយ៍ដោយរូបភាពដែលខ្ញុំបានបង្ហាញពីខាងលើហ្នឹងចឹងយើងតមកទៀតយើងបានធ្វើការថតរួចហើយរូបភាពនៅពីមុខសួនពេលរីកដំណាក់យើងក៏ដូចចាចេញមកវិញទៅដូចខ្ញុំបានបង្ហាញវីដេអូហ្នឹងនៅលើកន្លែងផ្ការរំដួលមិញហ្នឹងមានបំអុំមីងចែចែពូបងក៏ហាត់ប្រាណចឹងដើម្បីសុខភាពរៀងខ្លួនជាធីមហ្វូដ Panda ក៏មកធីមរបស់អ្នកដឹកជញ្ជូន Food Panda តែ Food Panda នឹងអត់បានមកហាត់ប្រាណគេទេមកថតរូបដើម្បីផ្សព្វផ្សាយយុទ្ធនាការធំថ្មីអាវថ្មីផ្សព្វផ្សាយអំពីទីផ្សារសេរីនៅខេត្តសៀមរាបដូច្នេះហើយក្រុមការងារក៏បានដឹកនាំដោយប្រធានកាពីតានដឹកនាំពួកខ្ញុំនេះមកថតរូបនៅសួនបងជ័យព្រះអង្គចង់សិនម៉ូតូក្រោយគេឥឡូវនេះយើងបានចាក់ចេញពីសួនពេលដំណាក់ហើយជិះមកដល់ពីមុខបន្ទាយស្រីចាស់ភោជនីយដ្ឋានបន្ទាយស្រីចាស់នៅឆ្វេងដៃខាងស្ដាំដៃនេះមានការ៉ាសាំង PTT អប្សរាម្ដុំហ្នឹងបងប្អូនណាបាទអញ្ចឹងយើងជិះតាមផ្លូវជាតិលេខ6ហ្នឹងជិះរហូតដល់ជិះដល់ថ្ងៃនេះយើងដល់ឡាន Ford ឡានក្រុមហ៊ុន Ford ហើយទល់មុខកាណាឌីយ៉ាជិះរហូតទៅទៀតហើយទល់មុខបរិយាខេត្តតាមផ្លូវហ្នឹងណាផ្លូវជាតិលេខ6របស់យើងហ្នឹងដោយបងប្អូនបានឃើញរូបភាពនៅក្នុងនេះបាទនេះឃើញឡាន Ford ក្រុមហ៊ុនឡាន Ford ហើយមានបរិយាខេត្តមានធនាគារកាណាឌីយ៉ានៅខាងមុខហ្នឹងឯងដោយបងប្អូនបានឃើញនៅក្នុងរូបភាពនេះស្រាប់អញ្ចឹងយុទ្ធនាការរបស់ខាងនេះដែរជួយ Food Panda នេះធ្វើជារៀងរហូតហ្នឹងមិនថាជាឆ្នាំមិនថាជាខែឲ្យថាដល់ថ្ងៃដែលយើងទៅបានធំថ្មីឲ្យថ្មីខាងក្រុមការងារធ្វើយុទ្ធនាការហែអ្នកដឹកជញ្ជូននោះមកហែប្រហែលជា30-40នាក់អញ្ចឹងណាมันបានហែគ្រប់គ្នាទេជាងហែឆ្លាស់គ្នាអញ្ចឹងទៅដូចបងប្អូនឃើញនៅក្នុងរូបភាពហ្នឹងបើសិនជាមកហែគ្រប់គ្នាការកំងរបស់យើងគឺស្ទះតែម្ដងអញ្ចឹងអត់បានមកហែគ្រប់គ្នាទេយើងហែតាមតែ20នាក់ជាង30-40ណាតាមលទ្ធភាពដែលយើងចូលរួមទាំងអស់គ្នាបានហើយក៏អត់មានអ្វីច្រើនទេក៏ចង់ប្រាប់បងប្អូនថារាល់ដែលយើងមានកម្មវិធីចែកអាវថ្មីរបស់អ្នកដឹកជញ្ជូន Food Panda គឺយើងតែងតែធ្វើការហែជាប្រចាំយើងមុននឹងហែយើងទៅថតរូបនៅពីមុខព្រះអង្គជ័យបងចង់ឬក៏ថតរូបនៅពីមុខសួនហាត់ប្រាណឬក៏ពីមុខប៉ុស្តិ៍នគរបាលចរាចរណ៍ផ្លូវគោអញ្ចឹងជាដើមណាយើងតែងតែថតកន្លែងហ្នឹងសិនរួចហើយបានយើងនឹងជិះទៅខាងទៅជាកន្ត្រកវិញអញ្ចឹងទៅពេលខ្លះក៏យើងជិះទៅខាងផ្លូវអង្គរវត្តអញ្ចឹងទៅពេលខ្លះក៏យើងជិះទៅខាងផ្លូវកបាត់ក្រុងតែម្ដងកន្លែងនេះយើងឈប់ភ្លើង stop សិនដោយបងប្អូនបានឃើញពួកយើងឈប់នៅភ្លើង stop កន្លែងហ្នឹងណាភ្លើង stop ម្ដុំនេះគេហៅថាភ្លើង stop កន្ត្រកវិញឬក៏ភ្លើង stop វត្តគោកប៉ាត្រីយើងនឹងឆ្វែលភ្លើង stop មកជុំបត់ទៅខាងឆ្វេងដៃយើងទៅថតនៅពីមុខកន្ត្រកវិញបងប្អូនណាចឹងកន្ត្រកវិញនេះគឺជានិមិត្តរូបដ៏ធំបំផុតជាមួយនឹងអ្នកខេត្តសៀមរាប